ជាទស្សនវិជ្ជាទីមេត្រីប្រព័ន្ធទៅនឹងការឆ្លងរីរាយដាលនៃជំងឺកូវីដ -19 នៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកកាលពីថ្ងៃម្សិលមិញនេះសហរដ្ឋអាមេរិកបានរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន82,896នាក់និងអ្នកស្លាប់ដោយសារតែកូវីដ -19 ថ្មីវិញនោះគឺមានចំនួន216នាក់នេះបាទតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2022 ន <Nes <Nes ៅក <Nesv ្ន <Nes <Nes ុងរយៈពេល24ម៉ <Nes? <Nes ោងកន្លងទៅមនុស្ស82,896នាក់បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ216នាក់បានស្លាប់នៅក្នុងរយៈពេលដូចនេះនៅទូតទាំងសហរដ្ឋអាមេរិកនេះបាទតាមការដកស្រង់តិនន័យចេញពីកែហៈតំពေါ်វូអូមេធើនៅថ្ងៃសុក្រទី3ខែមិថុនាឆ្នាំ2022ក្រៅពីការបកសរុបតិនន័យបន្ថែមខាងលើនាំឲ្យចំនួនករណីឆ្លងជំងឺ COVID-19 សរុបនៅទូតទាំងសហរដ្ឋអាមេរិកកើនឡើងដល់86,257 11283ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន1320862នាក់និងជាសះស្បើយឡើងវិញសរុប82.39លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់ក៏បញ្ជាក់ថាមកទល់ពេលនេះសហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបចំនួនជាង588លានដូសក្នុងនោះប្រជាជន258.65លាននាក់បានទទួលការចាក់យ៉ាងហោចណាស់1ដូស 221.35លានអ្នកបានទទួលការចាក់គ្រុបដូ